សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន challenge ឲ្យលេងមួយគឺខ្ញុំដាក់អក្សរទៅឲ្យឲ្យទាយឈ្មោះប្រទេសបើសិនជាទាយអត់ទៅក្នុងរយៈពេល3 second ទេនឹងត្រូវដំបងសំពងពីលើយកបងចាឥឡូវ game យើង start ពាក្យទី1អក្សរអ1 2 3អេអាស៊ាន ច្រឡំ អក្សរស1 អឺកាណាដា អក្សរសកាណាដា អឺខែស អក្សរ ស ស អី អក្សរសអក្សរស អឺច្រឡំអូយស្លន់ពេកអអូយថើឡូតិចតិចមកហ្នឹងណា អក្សរប1 2 3 ច្រឡំហ្នឹង ឥឡូវបានដល់វិញ បី បីដងឥឡូវម្ដងទៀតបើថាខុសយើងដូរម្ដងកុំឲ្យ ដូរម្ដង អក្សរចុងក្រោយអក្សរខ1 2 3ទៅគឺហៅពាក្យទៅគឺចាប់ឲ្យវាយយក គេថាវាស្លន់ពេកដល់មកពេកអីដូចនិយាយ ប៉ាប៉ាវឹប ដល់ ដល់អើឥឡូវដល់វេនប្រមានម្ដងឥឡូវខ្ញុំនឹងឲ្យពាក្យគាត់ពាក្យប1 2 3 ជួយណាស់ឃើញ បបអត់មានបាទឥឡូវពាក្យពាក្យពាក្យបន្ទាប់ពាក្យបន្ទាប់អក្សរចូល អឺ 1 2 3អត់ចូលអក្សរព ពោអឺ 1 អឺ 2 3សិង្ហបុរីខ្ញុំវាភ្លេចរាប់មិញតោះម្ដងទៀត សិង្ហបុរីវិញ ពហ្នឹងប៉ូទុយហ្គាល់អីមិនថា No 1 2 ណេប៉ាល់ អេអក្សរស រៃ អេ OK អឺលេងមិញមានអារម្មណ៍មិនដែរអូនអ្នកនរគ្នា កតិច ចាឥឡូវមានអីជាបញ្ចប់ bye bye ជួបគ្នានៅ challenge ក្រោយ ក្រោយ